សំបីតារាចម្រៀងលំដាប់ពិភពលោកអាមនុកចៃក៏ធ្លាប់ស្អប់ខ្លួនឯងដែរក៏ប៉ុន្តែគាត់បដូរពីការស្អប់ខ្លួនឯងមកជាការវាសាងសង់ខ្លួនឯងរហូតដល់ក្លាយទៅជា Super Model លំដាប់ពិភពលោកតែម្ដងដែលគាត់ស្អប់សម្បល់ខ្លួនឯងរបស់គាត់ហើយក៏គាត់បានប្រាប់ដែរថាមានមនុស្សជាច្រើនគឺធ្លាប់បូលីអំពីរឿងសម្បល់របស់គាត់ហើយគាត់ក៏អត់សប្បាយនឹងរឿងនោះដែរក៏ប៉ុន្តែគឺគាត់បានវានឹងសាងសង់ខ្លួនឯងរហូតដល់ជោគជ័យមកដល់សប្តាហ៍ថ្ងៃអញ្ចឹងតើអ្នកគ្នាត្រូវទៅស្រឡាញ់ខ្លួនឯង Be you be yourself ហើយអានុកយាយខ្ញុំនិយាយតាមត្រង់ខ្ញុំមើលពីជ្រុងណាក៏ឃើញគាត់ស្អាតដែរស្អាតចេញពីខាងក្នុងហ្មងមិនចាំបាច់ទៅពណ៌សម្បល់ខាងក្រៅទេគាត់ស្អាតបែបខ្មៅស្អែមអញ្ចឹងណាហើយមានមនុស្សជាច្រើនដែលស្រឡាញ់គាត់និងចូលចិត្តគាត់ច្រើនខ្លាំងមែនតើសូម្បីតែខ្ញុំនឹងក៏ជាម្នាក់ដែលចូលចិត្តគាត់ខ្លាំងផងដែរហើយថ្ងៃនេះខ្ញុំនឹងមកណែនាំគាត់ឲ្យអ្នកទាំងអស់គ្នាស្គាល់ដែលគាត់គឺជាតារាបង្ហាញម៉ូដជនជាតិអាមេរិកហើយគាត់កើតនៅថ្ងៃទី20ខែធ្នូឆ្នាំ1997ហើយនាងធ្លាប់បានបង្ហាញខ្លួននៅលើក្របទស្សនវិស័យអាមេរិកចំនួន3 ដងហើយទីក្រុងកំណើតរបស់នាងយាយគឺបានកើតនៅក្នុងទីក្រុងកែប្រទេសអ៊ីស៊ីបបន្ទាប់ពីគ្រួសាររបស់នាងបានរត់ចេញពីការប្រឡាយពូជសាសន៍នៅឯប្រទេសស៊ូដង់នាងមកពីគ្រួសារគ្រឹះសាសនាឌីនកានៅពេលនាងមានអាយុ3ឆ្នាំគ្រួសាររបស់នាងបានផ្លាស់ទៅទីក្រុង Manchester សហរដ្ឋអាមេរិកម្ដាយរបស់យាយគឺជាកលានុបដ្ឋាយិកាហើយឪពុករបស់នាងធ្វើការឲ្យ Easter Shield ប្អូនរបស់នាងមានឈ្មោះថា Alim គឺជាអ្នកគ្រប់គ្រងនិងជាអ្នកប្រឹក្សាយោបល់ផ្នែកហិរញ្ញវត្ថុរបស់នាងយាយបានបញ្ចប់ការសិក្សាពីវិទ្យាល័យ Manchester ខាងលើហើយចូលទៅរៀននៅសាកលវិទ្យាល័យរដ្ឋ Plymouth សិក្សាផ្នែកជីវៈគីមីដែលមានគោលបំណងចង់ក្លាយជាវិជ្ជបណ្ឌិតហើយយាយនេះអ្នកទាំងអស់គ្នានាងអត់មានគោលបំណងចង់ក្លាយជាតារាបង្ហាញម៉ូដអីទេដោយសារតែនៅពេលដែលថ្ងៃមួយនឹងគេក៏បានឃើញនាងហើយក៏បានថតនាងបន្ទាប់មកគេក៏បានបង្ហោះចូលទៅក្នុង Instagram ហើយក៏មានមនុស្សជាច្រើនចូលទៅ like និង view ច្រើនខ្លាំងមែនតើហើយគេក៏បានទំនាក់ទំនងទៅនាងជារៀងរាល់ថ្ងៃដែលធ្វើឲ្យនាងមានការងារធ្វើហើយនាងបានចាស់កិច្ចសន្យាធ្វើជាអ្នកបង្ហាញម៉ូដចាប់តាំងពីពេលនោះមកហើយនាងក៏មិនដែលបោះបង់ដែរនាងគឺព្យាយាមខ្លាំងមែនតើទៅលើវិស័យមួយនេះអ្វីត្បិតតែវាជារឿងចៃដន្យមែនក៏ប៉ុន្តែនៅពេលដែលមានឱកាសហើយគឺនាងព្យាយាមចាប់វាខ្លាំងមែនតើដោយព្យាយាមធ្វើវាឲ្យអស់ពីសមត្ថភាពនេះហើយគឺជារឿងដែលធ្វើឲ្យនាងអាចដើរនិងជោគជ័យរហូតមកដល់បច្ចុប្បន្ននេះហើយនាងធ្លាប់បង្ហាញម៉ូដជាមួយនឹងម៉ាកដ៏ល្បីៗជាច្រើនដូចជា Versace, Max Mara, Fendi, Burberry, Louis Vuitton ឡាក់នឹងឡាក់វារៀងនៅមានច្រើនទេអ្នកនរគ្នាក៏ប៉ុន្តែអាចនឹង brand ទាំងនោះវាទូចៗចឹងណាតែ brand ដែលធំនាងដើរជាមួយនឹងគឺមានប៉ុណ្ណឹងនិយាយរួមទៅអ្នកនរគ្នាអាចទៅ search បានជីវិតរបស់គាត់គឺថាជោគជ័យជាហូរហែតែម្ដងបន្ទាប់ពីគាត់ទទួលបានឱកាសមួយនេះហើយជីវិតរបស់គាត់ក៏បានផ្លាស់ប្ដូរច្រើនខ្លាំងផងដែរមានទាំងម៉ាក brand ការងារជាច្រើនពាណិជ្ជកម្មចូលមករកគាត់តែម្ដងដោយសារតែសម្រស់របស់គាត់នឹងគឺវាស្អាតប្លែកខុសគេហ្មងដូចជាស្បែករបស់គាត់ហើយនឹងរាងរៅរបស់គាត់ហើយជាពិសេសនឹងគឺទំនុកចិត្តរបស់គាត់ហ្មងគឺគាត់មានទំនុកចិត្តលើខ្លួនឯងទើបធ្វើឲ្យគាត់មើលទៅស្អាតចឹងអ្នកទាំងអស់គ្នាត្រូវតែមានទំនុកចិត្តលើខ្លួនឯងជានិច្ចណា